ស្បែករបស់ខ្ញុំស្អាតមានសុខភាពល្អដែរវិធីងាយងាយនេះគឺជាវិធីថែសម្ផស្សរបស់ខ្ញុំទឹកផ្លែភីទឹកប្រទាលកន្ទុយក្រពើទឹកផ្លែប៉ោមទឹកផ្លែទំពាំងបៃជូទឹកផ្លែក្រូចទឹកផ្លែឈើឡូទេសម្បូរទៅដែរវីតាមីន C ធ្វើឲ្យអ្នកមានសម្រស់ស្រស់ស្អាតនិងមានសុខភាពល្អទឹកផ្លែឈើឡូទេជួយឆ្ងាញ់ស្រស់ស្រាយ Pisa tak phải chà lô tế, sao sắp bị thoát mà chết. Bởi rút chết chứng ngăn, thì nếu con đã phép lại lô tế, một bí cô rể.